សូមជូនរឿងល្បិចកលសេដ្ឋីរឿងនេះមានលក្ខណៈភាគសង្ស័យប្រលឹមលោកជាមួយនឹងការបោកបញ្ឆោតសេដ្ឋីទ្រព្យសម្បត្តិនិងសេចក្តីស្រឡាញ់ឯកឌីវគ្គទី1ការជួបគ្នាដំបូងក្នុងភោជនីយដ្ឋានទីតាំងភោជនីយដ្ឋានខ្ពស់មួយនៅរាជធានីភ្នំពេញតួអង្គសំខាន់វិធាសេដ្ឋីវ័យចំណាស់45ឆ្នាំមនុស្សមានអំណាចនិងទ្រព្យសម្បត្តិប៉ុន្តែឃ្លាតឆ្ងាយពីអារម្មណ៍ម៉ារីណាក្មេងស្រីវ័យ22ឆ្នាំពីខេត្តក្រចេះមករកការងារនៅរាជធានីសន្តាមិត្តស្រីរួមបន្ទប់ជួយណែនាំម៉ារីណាអ្នកគ្រប់គ្រងភោជនីយដ្ឋានអ្នកមានការគោរពខ្ពស់ចំពោះសេដ្ឋីវិធាការបើកវគ្គភ្លេងស្រាលលាយជាមួយទេសភាពយប់ភ្នំពេញភ្លីរលោងពីអាគារខ្ពស់ជីវិតមនុស្សមួយតែមានពេលវេលាដែលជាពន្លឺនៃការផ្លាស់ប្ដូរធំនៅក្នុងសេចក្តីរស់ការជួបគ្នាដំបូងម្ដងមិនមានគ្រាន់តែជាដំណើរប្រលំលោកប៉ុន្តែវាក៏ជាលក្ខណៈនៃការធ្វើឲ្យជីវិតត្រូវគ្នានឹងមនុស្សដែលមិនគិតថានឹងជួបឈុតទី1ម៉ារីណាចូលរួមសម្ភាសការងារខាងក្នុងភោជនីយដ្ឋានដំបងខ្ពស់ឈើជ្រុះស្តង់ដារលំដាប់អន្តរជាតិសន្តាដឹកម៉ារីណាជួបអ្នកគ្រប់គ្រងសូមអញ្ជើញនេះជាអ្នកគ្រប់គ្រងលើផ្នែកបម្រើភ្ញៀវចូលអ្នកនាងនិយាយស្ដីខ្លីៗអំពីខ្លួនឯងទៅម៉ារីណាសំឡេងស្ទើរតែខ្មាស់ខ្ញុំឈ្មោះម៉ារីណាមកពីខេត្តក្រចេះខ្ញុំមានចិត្តស្មោះត្រង់និងចង់មានការងារដើម្បីជួយគ្រួសារអ្នកគ្រប់គ្រងសរសើរយ៉ាងដល់ចិត្តអង្គុយសមរម្យណាស់អ្នកនឹងចាប់ផ្ដើមសាក់លបងថ្ងៃស្អែកឈុតទី2ការមកដល់របស់សេដ្ឋីវិធាខណៈពេលកំពុងសម្រាករសៀលប្រឡប់រថយន្ត Lexus ចតស្ទើរគេហដ្ឋានបរិសចាស់សម្លៀកបំពាក់ខ្មៅចូលមកក្រុងភោជនីយដ្ឋានអ្នកគ្រប់គ្រងរីកាយសូមស្វាគមន៍លោកសេដ្ឋីវិធាជាសេចក្តីរីករាយណាស់ដែលលោកមកទៀតវិធាភ្លឺភ្នែកស្ងប់ស្ងាត់បង្ហាញអំណាចក្នុងសំឡេងចាំអតីតកម្មវិធីលំដាប់កាលមុនសូមបំរើតាមរបៀបដើមឈុតទី3ការជួបគ្នាដំបូងម៉ារីណាបំរើចានអាហារទាំងក៏ត្រាក់មើលមីនុយនិងប្រើកាំបិតសម្រាប់អតិថិជនថ្មីខណៈនាងចិត្តដួលដោយកែវក្រឡុកវិធាស្ទុះចេញពីកៅអីរបស់គេទាន់យកកែវចាប់ឲ្យម៉ារីណាមើលចុះបំរើអីយ៉ាងហ្នឹងបងប្អូនទេម៉ារីណាភ្ញាក់ផ្អើលសំពះលឿនសំទោសខ្លាំងណាស់លោកខ្ញុំមិនបានចង់ខ្ញុំថ្មីស្រឡាងវិធានិយាយយឺតឈ្មោះអ្វីដែរចាំបន្តិចមើលទៅមិនសូវជាដូចបំរើទេម៉ារីណាខ្ញុំឈ្មោះម៉ារីណាខ្ញុំបែបគ្មានបទពិសោធន៍ទេប៉ុន្តែខ្ញុំនឹងខំរៀនភ្លេងផ្ទឺស្រទាប់ស្ទើរតែជាការណាស់មើលទាំងពីរញែកនៅភ្នែកនិងភ្នែកជាលើកដំបូងឈុតទី5វិធាចាប់ផ្ដើមចាប់អារម្មណ៍ក្រោយពេលកម្ចាត់មនុស្សនៅជុំវិញវិធាសួរអ្នកគ្រប់គ្រងស្រីនោះជាអ្នកណាចាប់ដើមថ្ងៃនេះទេបាទលោកគឺជាការសាក់លបងសមត្ថភាពនាងឃើញថាមានចិត្តល្អតែអន់បន្តិចក្នុងការបញ្ជូនចានវិធាអោគេនៅតែបន្តចុកមួយខែទោះបីបោកចាន1000ដងក៏ដោយឈុតទី6សន្ទនាស្ងប់ស្ងាត់ក្រោយកាហ្វេក្រោយការបម្រើលោកទី1វិធាស្នើឲ្យម៉ារីណាមកបម្រើសុទ្ធវិធាបើគាត់មិនទាន់ចេះអាចធ្វើការបានយូរទេម៉ារីណាខ្លួនខ្មាស់ចាខ្ញុំត្រូវចាំបាច់សម្រាប់ការសិក្សាដើម្បីសងបំណុលឪពុក ខ
ខ្ញុំចង់ធ្វើការមែនតែនវិធាស្ងៀមស្ងាត់បន្ទាប់មកស្រឡាញ់ខ្ទួនណាស់យើងតាំងពីជាមនុស្សមានអតីតកាលខុសៗគ្នាប៉ុន្តែអនាគតអាចស្រដៀងចង់វគ្គភ្លេងប្រណមលោកបញ្ចប់ជាមួយមុខម៉ារីណាចម្ងល់ខ្លាំងតែក៏បន្តស្ទើរតែផ្លាស់ប្ដូរពីការភ័យមកជាការចាប់អារម្មណ៍វិធាចេញពីភោជនីយដ្ឋានដោយផ្ដល់អត្ថន័យថានឹងជួបម្ដងទៀតជីវិតមិនមែនជាក្របសំណាងប៉ុន្តែជាចង្វាក់កំណត់អស្ចារ្យរបស់បេះដូងមនុស្សបន្តវគ្គទី2ក្មេងស្រីលាមុខនៃទីជនបទចង់ឲ្យខ្ញុំបន្តទៅវគ្គទី2ទេចាខាងក្រោមនេះគឺវគ្គទី2នៃរឿងល្បិចកលសេដ្ឋីវគ្គនេះបង្ហាញពីអតីតកាលរបស់ម៉ារីណាការលំបាកក្នុងជីវិតនិងកើតជាសេចក្តីសង្ឃឹមមួយដើម្បីផ្លាស់ប្ដូរជីវិតនៅទីក្រុងវគ្គទី2ក្មេងស្រីលាមុខនៃទីជនបទទីតាំងខេត្តក្រចេះភូមិលើជ្រោយបន្ទាប់មកផ្លាស់ប្ដូរមករាជធានីភ្នំពេញតួអង្គសំខាន់ម៉ារីណាក្មេងស្រីលាមុខតស៊ូស្មោះត្រង់ម៉ែប៉ាមនុស្សខ្លាំងប៉ុន្តែជួបការលំបាកហិរញ្ញវត្ថុគ្រូសាលាអ្នកជួយចាក់លើម៉ារីណាអ្នកជាងប្រកបមនុស្សខកខុលដែលលុយកំចៃសន្តាមិត្តស្រីនៅភ្នំពេញដែលអញ្ជើញឲ្យម៉ារីណាលែនក្រុងឈិតទី1ភូមិស្ងៀមបន្ទប់ក្រហមទេសភាពស្ងប់ស្ងាត់នៅភូមិតាមដងទន្លេមេគង្គក្មេងស្រីម្នាក់កំពុងជួសជុលសៀវភៅជាមួយភ្លេងនិទានស្នេហាដ៏ស្ងប់ស្ងាត់នៅពេលក្មេងស្រីម្នាក់កើតក្នុងគ្រួសារក្រីក្រទាំងប៉ុន្មានអ្នកក្នុងភូមិគេជាអ្នកជឿជាក់តែស្ដីល្អឬអាក្រក់តាមរឿងព្រេងប៉ុន្តែចិត្តនាងមិនគិតថាមានគេតែងជាប់ជាមួយភាពអត់សង្ឃឹមឡើយMarina tu te vom psi kumwang Marina និយាយក្នុងចិត្តបើខ្ញុំអាចធ្វើអ្វីមួយបានល្អខ្ញុំនឹងជួយឲ្យម៉ែប៉ាខ្ញុំផុតក្នុងបំណុលឈិតទី2ស្ថានភាពគ្រួសារ Marina នាំសម្ភារៈឲ្យម៉ែប៉ារួមជាមួយសម្ភារៈចាស់ម៉ែស្ទើរតែយំប៉ានេះហើយបញ្ចប់រដូវចម្ការឆ្នាំនេះគ្មានលុយបង់អំណោយឲ្យកូនអើយប៉ាបំណុលនៅសល់ជាង1 លានអ្នកចងការប្រាក់គេគំរាមកំហែងចង់យកដីយើងហើយម៉ារីណាប៉ាម៉ែចាំខ្ញុំទៅក្រុងខ្ញុំនឹងរកលុយផងឈិតទី3ជើងកំពុងមកក្រុងផ្លាស់កន្លែងទេសភាពរថយន្តកំពុងនាំម៉ារីណាចេញពីភូមិមុខពពួកសន្តាតាមទូរស័ព្ទមកឯនេះកុំបារម្ភខ្ញុំនឹងជួយរកការងារអ្នកត្រូវតែរួចផុតពីភាពក្រីក្រសំឡេងពោលមនុស្សជាច្រើនទៅក្រុងដើម្បីស្រមៃអនាគតប៉ុន្តែសម្រាប់ម៉ារីណាវាគឺជាសេចក្តីសង្ឃឹមចុងក្រោយសម្រាប់គ្រួសារឈិតទី4ជួបអ្នកចង់ការប្រាក់កន្លែងនៅភូមិបុរសម្នាក់គ្រឿងអាវខ្មៅសំលេងឆាប់ខឹងមកប៉ុនប៉ងយកដីអ្នកចង់ការប្រាក់បើបងលួយមិនទាន់ចប់ខែនេះទេខ្ញុំចាប់យកដីធ្លីហើយប៉ាស្រពុនស្រពៃសូមអត់ឲ្យមួយខែទៀតទៅពួកយើងមិនចង់បាត់ផ្ទះទេឈិតទី5ដំណឹងល្អពីក្រុងជាមួយសន្តាននៅក្រុងអ្នកនាងនាំម៉ារីណាទៅសាកសួរការងារនៅភោជនីយដ្ឋានសន្តានេះជាឱកាសមាសបើអ្នកបំពេញការងារបាន1ខែលោកម្ចាស់ភោជនីយដ្ឋានអាចផ្ដល់អនាគតឲ្យអ្នកបានម៉ារីណាចិត្តរឹងមាំខ្ញុំនឹងខំអស់ពីសមត្ថភាពសម្រាប់គ្រួសារ
សម្រាប់អនាគតខ្ញុំផងឆាត់ទី6ពេលវេលាល្ងាចក្រោយការងារម៉ារីណាអង្គុយនឹកដល់ភូមិក្រោយការងារថ្ងៃដំបូងព្រួយចិត្តនឹងនឹកផ្ទះម៉ារីណាសរសេរប៉ោកវស្សាថ្ងៃនេះខ្ញុំមិនសូវល្អទេប៉ុន្តែខ្ញុំនឹងមិនបោះបង់ទេខ្ញុំសន្យាចំពោះខ្លួនឯងចុងវែកភ្លេងស្ងប់ស្ងាត់តែបំពុលដោយទឹកភ្នែកនិងខូបចិត្តទេវភាពទន្លេវែងងាយដល់កណ្ដាលភ្នំពេញនាងមិនដឹងថាការទៅរកសេចក្តីសង្ឃឹមនឹងនាំឲ្យជួបបុរសម្នាក់ដែលជាចំណុចផ្លាស់ប្ដូរនឹងជីវិតទាំងមូលឡើយវគ្គ3សេដ្ឋីខ្ពស់ប៉ុន្តែបង្រួមទីតាំងភោជនីយដ្ឋាន Le Diamond បន្ទប់ជួលម៉ារីណាដែលជាផ្សារក្នុងស្រុកតួអង្គសំខាន់វិធីសេដ្ឋីអត្តកំបាំងម៉ារីណាអ្នកបម្រើដែលចាប់ផ្ដើមសង្កេតសន្តាមិត្តភ័ក្តិដែលផ្ដោយោបល់បុគ្គលិកផ្សេងទៀតអ្នកឆ្លុះបញ្ចាំងពីទស្សនៈទូទៅអ្នកឆ្លុះបញ្ចាំងពីទស្សនវិជ្ជាទូទៅបើកវគ្គទស្សនវិជ្ជាចាប់ផ្ដើមភោជនីយដ្ឋាន Le Diamond ពេលល្ងាចមួយសប្តាហ៍បានកន្លងទៅផុតម៉ារីណាកំពុងស៊ាំជាមួយនឹងការងាររបស់នាងកាន់តែមានភាពរហ័សរហួននិងមានទំនុកចិត្តលោកវិធានឹងតែមុខញ៉ាំអាហារនៅទីនេះជាប្រចាំដែលតែងតែអង្គុយនៅតុដដែលនិងសង្កេតមើលម៉ារីណាពីចម្ងាយដោយទឹកមុខស្ងប់ស្ងាត់សំឡេងម៉ារីណា voice over ពេលខ្លះអ្វីដែលយើងឃើញមិនមែនជាការពិតទាំងស្រុងនោះទេនៅពីក្រោយភាពប្រណិតនិងអំណាចប្រហែលជាមានរឿងដ៏ស្មុគស្មាញមួយដែលយើងមិននឹកស្មានដល់ហើយបរិមម្នាក់នោះកំពុងធ្វើឲ្យខ្ញុំយល់ច្រឡំថែមទៀតឈុតទី1វិក្កយបត្រនិងព័ត៌មានជំនួយលោកវិធាបានបញ្ចប់អាហារពេលល្ងាចហើយម៉ារីណានាំមុខជូនគាត់វិក្កយបត្រដោយគោរពវិក្កយបត្រគឺថ្លៃណាស់លោកវិធាពាក់វ៉ែនតារបស់គាត់និងទិនិតវិក្កយបត្រដែលប្រុងប្រយ័ត្នត្រឹមរាជួរបន្ទាប់មកគាត់មើលទៅម៉ារីណាវិធាសំឡេងស្រទន់កញ្ញានៅលើវិក្កយបត្រនេះទឹកមួយដបត្រូវគិតថ្លៃ2ដងសូមកែតម្រូវវាម៉ារីណាមានការភ្ញាក់ផ្អើលបន្តិចទឹកមួយដបមានតម្លៃត្រឹមតែ$2ប៉ុណ្ណោះបើធៀបនឹងតម្លៃអាហារសរុបហេតុអ្វីបានជានាងគួរយកចិត្តទុកដាក់នាងប្រញាប់យកវិក្កយបត្រមកកែតម្រូវពេលក្រោយមកវិញលោកវិធានបានប្រឹងប្រាក់ឲ្យទុកព័ត៌មានចំនួននៅលើតុវិធាក្រឡេកមើលព័ត៌មានចំនួនហើយឃើញថាវាជាចំនួនស្តង់ដារមិនច្រើននិងមិនតិចពេកទេមិនដូចអ្នកមានផ្សេងដែលតែងតែផ្ដោតយោបល់ច្រើនដើម្បីបង្ហាញពីកិត្តិយសរបស់ពួកគេបុគ្គលិកផ្សេងទៀតចាប់ផ្ដើមខ្សឹបផ្សាំបុគ្គលិកមួយខ្សឹបប៉ាមិត្តភ័ក្តិឃើញទេលោកអុកញ៉ាវិធាសម្បូរណាស់ប៉ុន្តែកំណាញ់មែនតែនឈុតពីសកម្មភាពចម្លែក2ថ្ងៃក្រោយមើលបនៃទីងចម្រាស់កំលេងខួនខាងខ្ញុំម៉ារីណាកំពុងអង្គុយនៅជ្រុងមួយដើម្បីព្យាយាមជួសជុលស្បែកជើងចាស់របស់នាងដោយជ័រកែងផតហើយនាងមានទឹកមុខព្រួយបារម្ភព្រោះនាងមិនមានលុយទិញគូថ្មីទេលោកវិធាដែលទើបតែមកចេញពីបន្ទប់ទឹកឯកជនរបស់ខ្លួនក៏លេចមើលគាត់មិននិយាយអ្វីទេហើយដើរទៅហាក់ដូចជាមិនមានអ្វីកើតឡើងឡើយនៅល្ងាចនោះអ្នកគ្រប់គ្រងបានហៅម៉ារីណាទៅជួបនឹងគាត់អ្នកគ្រប់គ្រងប្រគល់ប្រអប់ស្បែកជើងឲ្យនាងនេះថាគឺសម្រាប់ការប្រើប្រាស់របស់នាងលោកវិធាប្រសាសន៍ថានាយកទាំងឡាយណាត្រូវតែមានឧបករណ៍ការងារដែលត្រឹមត្រូវគាត់ឧបត្ថម្ភបុគ្គលិកថ្មីទាំងអស់ម៉ារីណាបើកវាហើយឃើញថាមានស្បែកជើងមួយគូស្បែកជើងមួយគូថ្មីដែលមានគុណភាពល្អប៉ុន្តែសាមញ្ញនាងមានការភ័ន្តច្រឡំយ៉ាងខ្លាំងហេតុអ្វីបានជាបុរសម្នាក់ដែលមានលុយ$7ចិត្តល្អទិញស្បែកជើងឲ្យនាងឈុតទី3ការពិភាក្សាកាន់ក្នុងបន្ទប់ជួលរបស់ម៉ារីណានៅយប់នេះម៉ារីណាប្រាប់រឿងនេះពិភាក្សាទៅនឹងសន្តាធ្វើមុខស្រមើស្រមៃរីណាប្រយ័ត្នណា
មហាសេដ្ឋីទាំងនេះចូលចិត្តលេងហ្គេមណាស់គាត់ប្រហែលជាកំពុងសាក់លបងនាងដើម្បីមើលថានាងលោភលន់ឬអត់ធ្វើខ្លួនធម្មតាកុំដាក់ទួយចង់បានអ្វីពីគាត់ឡើយម៉ារីណាប៉ុន្តែភ្នែករបស់គាត់មើលមុខខ្ញុំវាមិនដូចមនុស្សអាក្រក់ទេប៉ុន្តែខ្ញុំមិនយល់ពីគាត់ទាំងស្រុងសន្តាអ្នកមានពិបាកយល់បែបនេះអ្វីដែលល្អបំផុតគឺយើងមានបំណងធ្វើការឈុតទី4ប្រទះឃើញនៅផ្សារនៅថ្ងៃចម្រាក់កំលែងទាំងខ្ញក់មហាម៉ារីណាទៅផ្សារបន្លាយក្រុងស្រុកដែលមិនអបអាចដើម្បីទិញមុខម្ហូបថោករំពេចនោះនាងឃើញរថយន្តលេខសោយរបស់លោកវិធាចតនឹងជិតផ្សារហើយអ្វីដែលធ្វើឲ្យនាងភ្ញាក់ផ្អើលយ៉ាងខ្លាំងទៀតនោះគឺនាងឃើញលោកវិធាគេនាំឲ្យយឺតជាថោកណោកនិងខោធម្មតាឈរទិញអង្ករនិងគ្រឿងយាពីទុកតូចមួយគាត់ទិញនៅកម្មបរិមាណច្រើនហើយមានកម្មករជួយលើកកាំទៀតគាត់មើលទៅដូចជាភូជករធម្មតាមិនមែនជាមហាសេដ្ឋីដ៏មានអំណាចដែលនាងឃើញនៅភោជនីយដ្ឋានមនុស្សម្នាក់ដែលនាងឃើញនៅភោជនីយដ្ឋានគាត់មិនបានកត់សម្គាល់នាងទេឈុតភាគបញ្ចប់ម៉ារីណាឈរមើលពីចម្ងាយរហូតដល់រថយន្តលេខសាយរបស់លោកវិធាបើគៀកផែទៅបាត់ផុតមុខរបស់នាងពេញទៅដោយសង្ស័យនឹងការចង់ដឹងចង់គ្នាមនុស្សម្នាក់នេះស្មុគស្មាញជាងការលើកគិតចំពីមុនរបស់នាងតាំងខ្លាំងសំឡេងម៉ារីណាតើគាត់ជាមនុស្សបែបណាសេដ្ឋីសន្សំចិញ្ចឹមឬសប្បុរសជនដែលមិនចង់ឲ្យនរណាម្នាក់ដឹងតើការប្រើការយ៉ាងសមស្របរបស់គាត់គឺជាចរិតពិតប្រាកដឬក៏ជាល្បិចមួយទៀតដែលខ្ញុំមិនឃើញឡើយវគ្គទី4ការសន្យាទៀបភឺនិងអំណោយជីវិតទីតាំងភោជនីយដ្ឋានលើឌីយ៉ាម៉ុងក្នុងរថយន្តរបស់វិជាបន្ទប់ជួលរបស់ម៉ារីណាតួអង្គសំខាន់វិជាអ្នកបង្កើតឱកាសម៉ារីណាអ្នកទទួលយកជោគវាសនាម្ដាយរបស់ម៉ារីណាតាមទូរស័ព្ទអ្នកនាំសារនៃវិបត្តិអ្នកគ្រប់គ្រងអ្នកសង្កេតការណ៍ឈុតបើកឆាកទិដ្ឋភាពចាប់ផ្ដើមភោជនីយដ្ឋានអេលអ៊ីដាយប់ជ្រៅហើយបុគ្គលិកកំពុងបត់សម្អាតតុនិងកៅអីម៉ារីណាក៏កំពុងធ្វើការដែរប៉ុន្តែនាងហាក់ដូចជារំខាននាងបន្តសម្លឹងមើលទូរស័ព្ទដៃចាក់របស់នាងនៅលើតុកាហ្វេទឹកមុខរបស់នាងពោពេញទៅដោយការព្រួយបារម្ភសំឡេងរបស់ម៉ារីណាពេលវេលាអាចជាឱសថប៉ុន្តែពេលខ្លះវាក៏អាចជាសត្រូវដ៏គួរឲ្យភ័យខ្លាចបំផុតផងដែររាល់វិនាទីដែលកន្លងទៅប្រៀបដូចជាម្ជុលចាក់បេះដូងខ្ញុំព្រោះខ្ញុំដឹងថាព្យុះដ៏ធំមួយកំពុងមកសម្រាប់គ្រួសារខ្ញុំត្រឡប់ទៅផ្ទះវិញឈុតទី1ការហៅទូរស័ព្ទដែលប្រៀបដូចរន្ទះបាញ់ទូរស័ព្ទដៃរបស់ម៉ារីណាបានរោឡើងនាងប្រញាប់រត់ទៅយកវានៅជ្រុងស្ងាត់មួយនៅខាងក្រោយផ្ទះបាយវាគឺជាម្ដាយរបស់នាងម៉ារីណាខ្សឹបខ្សៀវអាឡូម៉ាក់មានរឿងអីមែនទេម៉ាក់ម្ដាយរបស់ម៉ារីណាសំលេងយំចូលទូរស័ព្ទកូនអើយគេមកហើយម្ចាស់បំណុលទេមកគំរាមដល់ផ្ទះគេថាស្អែកជាថ្ងៃចុងក្រោយហើយបើមិនមានលុយសងគេទេគេនឹងរឹបអូសយកដីនឹងផ្ទះយើងហើយកូនហាប៉ាឯងខ្ញុំតានតឹងខ្លាំងពេកខ្ញុំធ្លាក់ចូលឈឺម៉ារីណាស្ទើរតែដួលរលំនាងកម្មមាត់សង្កត់អារម្មណ៍ទឹកភ្នែកហូរលោដោយមិនដឹងខ្លួនម៉ារីណាម៉ាក់កុំភ័យអីកូននឹងរកផ្លូវម៉ាក់ជួយកូននាងជួយបិទទូរស័ព្ទហើយអង្គុយជោគទៅក្នុងភាពងងឹតដោយអស់សង្ឃឹមឈុតទី2ការរកឃើញដោយចៃដន្យឬចេតនាលោកវិជាកំពុងតែដើរចេញពីភោជនីយដ្ឋានក្រោយគេបង្អស់
គាត់ឮសំឡេងយំស្រទន់មកពីខាងក្រោយគាត់ដើរតាមសំឡេងនោះហើយយាវានឹងហើយក៏បានឃើញម៉ារីណាកំពុងអង្គុយយំម្នាក់ឯងគាត់ឈរឆ្ងៀមមុខផ្លេតមុននឹងដើរចូលទៅជិតវិជាសំឡេងដោយប្រយ័ត្នប្រយែងវាយឺតពេលហើយហេតុអ្វីមិនទាន់ទៅផ្ទះទៀងម៉ារីណាភ្ញាក់ផ្អើងប្រញាប់លុបវាចេញទឹកភ្នែកម៉ារីណាលោកអុកញ៉ាអត់មានអីទេនាងខ្ញុំត្រឡប់មកវិញហើយវិជាភ្នែកមុតស្រួចមើលទៅមិនដូចមនុស្សដែលមិនមានរឿងអីទេទៅខ្ញុំជូនទៅផ្ទះនៅទីនេះយប់ជ្រៅគ្រោះថ្នាក់ណាស់គាត់មិនរងចាំនាងនិយាយថាទេក៏នាំនាងទៅឡានរបស់គាត់ម៉ារីណាគ្មានជំរឿអីក្រៅពីធ្វើតាមដោយយល់ច្រឡំឈុតទី3ការសន្ទនានៅក្នុងរថយន្តនិងការសន្យារថយន្ត Lexus រាត្រីមានភាពស្ងប់ស្ងាត់នៅក្នុងឡានវិជាបើកឡានទៅមុខមិនសួរអ្វីភ្លាមគាត់បានលេងភ្លេងស្រទន់ចំនួនដើម្បីធ្វើឲ្យបរិយាកាសកាន់តែប្រសើរឡើងជាចុងបញ្ចប់ម៉ារីណាចាប់ផ្ដើមស្ងប់ស្ងាត់ហើយវិជាមានអ្វីអាចប្រាប់ភៀងបានទេពេលខ្លះការដោះស្រាយបញ្ហាតែម្នាក់ឯងគឺពិបាកណាស់ដោយការអស់សង្ឃឹមម៉ារីណាបានប្រាប់គាត់អំពីបំណុលទាំងអស់របស់គ្រួសារនាងវិជាបកឡានរហូតដល់ផ្លូវស្ងាត់មួយនៅក្បែរមាត់ទន្លេគាត់បានចតឡានហើយបិទម៉ាស៊ីនពន្លឺពីមើយផ្ទៀងភ្លឺខ្លាំងវាជិតភ្លឺហើយវិជាងើបមើលនាងដោយត្រង់ខ្ញុំនឹងជួយនាងម៉ារីណាសម្លឹងគាត់តាំងទឹកភ្នែកម៉ារីណាលោកអុកញ៉ាចង់និយាយថាវិជាបំណុលទាំងអស់នោះខ្ញុំនឹងសងមិនមែនជាកម្ចីទេប៉ុន្តែជាអំណោយឥតគិតលុយខ្ញុំចាត់ទុកវាជាអំណោយសម្រាប់ស្រីដែលមានចិត្តកតញ្ញូហើយខ្ញុំឃើញពីសក្តានុពលរបស់នាងម៉ារីណានិយាយមិនចេញតែហេតុអ្វីនាងខ្ញុំមិនមានអ្វីតបស្នងលោកអុកញ៉ាវិញទេវិជាញញឹមបន្តិចខ្ញុំមិនទាន់ទាមទារអ្វីទេទុកឲ្យនាងផ្ដោតទៅលើការងាររបស់នាងនិងឲ្យខ្ញុំស្គាល់នាងឲ្យកាន់តែច្បាស់ផងមិនអីទេការសន្យានៅពេលព្រឹកភ្លឺនោះគឺដូចជាពន្លឺនិងក្តីសង្ឃឹមសម្រាប់ម៉ារីណាប៉ុន្តែវាក៏បានមកជាមួយនឹងលក្ខខណ្ឌឥតកាំងបាំងមួយផងដែរចប់វគ្គលោកវិជាបាននាំម៉ារីណាទៅបន្ទប់ជួលរបស់នាងចុះចេញពីឡានដោយងុយងុលនាងមានអារម្មណ៍ថានាងនៅក្នុងសុបិនមួយលុះព្រឹកឡើងទូរស័ព្ទដៃរបស់នាងក៏រੂឡើងវិញនោះគឺជាម្ដាយរបស់នាងប៉ុន្តែលើកនេះគឺជាសំឡេងនៃការរីករាយម្ដាយរបស់ម៉ារីណាកូនហើយទេវតាមកហើយមនុស្សចិត្តល្អបានឲ្យលុយយើងដើម្បីសងបំណុលគេថាមកពីមិត្តភក្តិនៅភ្នំពេញម៉ារីណានៅស្ងៀមបេះដូងនាងលត់ញាប់ថប់នាងមើលទៅក្រៅបញ្ជួងខ្យល់ព្យុះពិតជាស្រកហើយប៉ុន្តែមេឃរបស់នាងចាប់ផ្ដើមពោពេញទៅដោយពំពុះថ្មីទៀតសំឡេងម៉ារីណាប្រគាវជីវិតថ្មីជូនគ្រួសារខ្ញុំគាត់គឺជាឧត្តមព្រះគុណសំណាងជីវិតនេះតើវាមានខ្លះទៅហើយតម្លៃនោះទ្រង់ចំណាយដោយអ្វីវគ្គទី5ល្បិចដំបូងការបង្ហាញអំណាចហិរញ្ញវត្ថុទីតាំងបន្ទប់ជួលរបស់ម៉ារីណាហាងលក់សម្លៀកបំពាក់ម៉ាកល្បីៗសន្តាគារលំដាប់ផ្កាយ5តួអង្គសំខាន់វិធាអ្នករៀបចំល្បែងម៉ារីណា
កូនស្រីល្មុំធម្មតាបើកទ្វារចូលទៅក្នុងល្បែងសន្តាមិត្តស្និទ្ធដែលប្រមានពីក្រៅល្បែងភាវពិសេសតំណាងឲ្យពិភពថ្មីការបើកវគ្គសាច់រឿងចាប់ផ្ដើមបន្ទប់ជួលរបស់ម៉ារីណាល្ងាចម៉ារីណាប្រើពេលមួយចំនួនឈរមុខកញ្ចក់កាន់រົບធម្មតាមួយក្នុងដៃសន្តាអង្គុយលើគ្រែដោយជួយផ្ដល់យោបល់ជាមិត្តភក្តិម៉ារីណាមុខកង្វល់សន្តាលោកវិទ្យាបានអញ្ជើញខ្ញុំឲ្យទៅបរិច្ឆេទពេលល្ងាចដើម្បីអរគុណចំពោះការយល់ព្រមទទួលជំនួយពីគាត់ខ្ញុំគួរតែពាក់អ្វីទៅជាប្រសើរសន្តាមើលមិត្តស្និទ្ធដោយបារម្ភឈុតនេះក៏សមរម្យហើយរីណាធម្មតាប៉ុន្តែស្អាតតែឯងត្រូវចងចាំថានៅជាមួយគាត់ត្រូវមានស្មារតីនិងប្រុងប្រយ័ត្នមនុស្សដូចគាត់គ្រប់ជំហានមានគ្រោងការជាមុនទាំងអស់ម៉ារីណាធ្វើទម្ងន់ក្បាលយល់ព្រមប៉ុន្តែបេះដូងនាងស្ទើរតែពេញទៅដោយភ័យស្លន់ប្រឡនិងក្តីរំភើបច្របូរច្របល់ឈុតទី1ការផ្លាស់ប្ដូររូបរាងរថយន្តលេស៊ីមួយមកទទួលម៉ារីណានៅមុខបន្ទប់ជួលពេលនាងឡើងទៅក្នុងរថយន្តលោកវិធាបញ្ចេញភាពស្ងួតស្ងប់មើលរូបធម្មតារបស់នាងវិធាញញឹមស្រួលយើងត្រូវតែឈប់នៅកន្លែងមួយសិនកម្មវិធីពេលល្ងាចនេះមានច្បាប់សម្លៀកបំពាក់តឹងរឹងបន្តិចរថយន្តឈប់នៅមុខហាងសម្លៀកបំពាក់ម៉ាកល្បីមួយដែលបានបិទទ្វារសម្រាប់ភ្ញៀវទូទៅហើយបើកសេវាពិសេសសម្រាប់ពួកគេប៉ុណ្ណោះវិធានិយាយទៅអ្នកគ្រប់គ្រងហាងសូមជួយរៀបចំឈុតស្អាតបំផុតសម្រាប់កញ្ញាម្នាក់នេះឲ្យសមនឹងកម្មវិធីសប្បុរសធម៌យប់នេះចំណាយគេទៅក្នុងគណនីខ្ញុំបាននិយាយចប់គាត់ទៅអង្គុយលើសាឡុងនិងយកសារព័ត៌មានអាជីវកម្មមួយអានដូចជាធម្មតាទេមេរីណាត្រូវបាននាំឲ្យទៅសាកឈុតរាត្រីជាច្រើននាងមានអារម្មណ៍ថាដូចជាតុក្កតាមួយក្នុងការដកតុបតែងទីបញ្ចប់នាងបានចេញមកក្នុងឈុតរាត្រីពណ៌ខៀវចាស់ដ៏ឆើតឆាយបន្លិចស្បែកនាងឲ្យស្រស់ស្អាតបំផុតនាងមើលខ្លួនឯងក្នុងកញ្ចក់ស្រស់ស្អាតប៉ុន្តែដូចជាមិនមែនជាតួអង្គដែលនាងស្គាល់ទេឈុតទី2ពិភពលោកមួយទៀតសាបរិច្ឆេទក្នុងសន្តាគារលំដាប់ផ្កាយផាំរាត្រីទីនេះគឺជាកន្លែងប្រារព្ធកម្មវិធីសប្បុរសធម៌ពោពេញទៅដោយអ្នកមានសហគ្រិននិងអ្នកមានឥទ្ធិពលមនុស្សទាំងអស់ស្លៀកពាក់អេចាយកាន់កែវឆេមផេននិងនិយាយអំពីអាជីវកម្មរាប់លានដុល្លារពេលវិធានិងម៉ារីណាចូលមកក្នុងសាលស្មេទាំងអស់បញ្ចេញភាពចាប់អារម្មណ៍មនុស្សជាច្រើនចូលមកស្វាគមន៍លោកវិធាជាមួយនឹងការគោរពភ្ញៀវម្នាក់សូមស្វាគមន៍លោកអុកញ៉ាវិធាមិនគិតថានឹងជួបលោកនៅទីនេះទេវិធាណែនាំស្រួលនេះជាកញ្ញាម៉ារីណាជាជំនួយផ្ទាល់ខ្លួនរបស់ខ្ញុំម៉ារីណាដាក់ញញឹមឆ្ងាយប៉ុន្តែក្នុងចិត្តមានអារម្មណ៍ថាខ្លួនឯងមិនមានទីតាំងនៅក្នុងពិភពលោកនេះទេនាងបានឃើញសេដ្ឋីម្នាក់បរិច្ចាគប្រាក់ចំនួន$10,000ដូចជាមិនមានន័យអ្វីចំនួនដែលនាងសំបីតាស្រមៃក៏មិនឃើញផ្លូវទៅដល់ឈុតទី3មេរៀននៅលើយ៉ាប៉ខាងក្រៅសន្តាគារយប់នេះវិធាននាំម៉ារីណាចេញមកលើយ៉ាប៉ដែលអាចមើលឃើញទេសភាពរាត្រីរបស់ទីក្រុងភ្នំពេញបានយ៉ាងស្រស់ស្អាតវិធាសួរដោយទន់ភ្លិនមានអារម្មណ៍យ៉ាងដូចម្ដេចម៉ារីណាសំឡេងទន់
វាដូចជាក្នុងយុបិលខ្ញុំមិនដែលគិតថាពិភពយ៉ាងនេះមានពិតវិធាមើលចេញទៅមុខពិភពលោកនេះមិនមែនគ្រាន់តែប្រាក់នោះទេវាគឺជាអំណាចដើម្បីដោះស្រាយបញ្ហាដូចជាករណីដែលខ្ញុំជួយគ្រួសារខ្លួនឯងអញ្ចឹងគាត់យកមើលម៉ារីណាដោយភ្នែកធ្ងន់ធ្ងរនាងជាមនុស្សចិត្តល្អប៉ុន្តែបេះដូងល្អតែម្ដងមិនគ្រប់គ្រាន់ដើម្បីការពារខ្លួនឯងទេអ្នកត្រូវមានឯកសណ្ឋានការពារហើយអំណាចគឺជាឯកសណ្ឋានដ៏មានប្រសិទ្ធភាពបំផុតពាក្យនោះដូចជាការបង្ហាញច្បាស់លាស់អំពីភាពពិតដ៏សាហាវមួយលុយរបស់គាត់មិនមែនសម្រាប់ភាពប្រណិតនោះទេតែជួយក្របូបដ៏មានឥទ្ធិពលដើម្បីគ្រប់គ្រងពិភពលោកនេះចុងវគ្គក្នុងរថយន្តត្រឡប់ក្រោយម៉ារីណាអង្គុយស្ងៀមស្ងាត់នាងនៅតែស្លៀកឈុតរាត្រីនោះពេលរថយន្តមកដល់បន្ទប់ជួលតូចៗរបស់នាងភាពខុសគ្នាចិត្តមិនអាចមើលរំលងបាននាងឈរមុខកញ្ចក់ម្ដងទៀតប៉ះលើសម្លៀកបំពាក់ថ្លៃថ្នូរនោះនាងមើលក្នុងកញ្ចក់នឹកគិតសំឡេងក្នុងចិត្តម៉ារីណាយប់នោះគាត់មិនបានបង្ហាញខ្ញុំតែភាពរលោងនៃប្រាក់នោះទេប៉ុន្តែបង្ហាញភាពពិតមួយនៃជីវិតគាត់ស្លៀកយោបល់ឲ្យខ្ញុំប៉ុន្តែពេលខ្ញុំត្រឡប់ទៅជីវិតពិតខ្ញុំវិញមានអារម្មណ៍ថាខ្ញុំកាន់តែខ្វះខាតល្បិចដំបូងរបស់គាត់បានចាប់ដើមហើយខ្ញុំក៏មានអារម្មណ៍ថាខ្ញុំកំពុងតែជាប់ស្រមោលក្នុងបណ្ដាយរបស់គាត់